មើលវិញ ខ្ញុំមកខាងដេកហ្នឹងគឺថាជំនាញ ជំនាញផ្នែកគាត់ អត់ទេបងធីគាត់ប្រកែមែនតា អត់អីទេផ្កាជុំវិញផ្ទះអ្នកចិត្តខាងដើមមូលថតរត់តិចអស់ស្អាតរបស់គាត់ មានកហើយមានកដែរគាត់និយមម៉ូដដែរសម័យសម័យ ថតទៅព្រោះអាហ្នឹងជាដាំទុនយើងហ្នឹងរកស៊ីអូន ហើយជុំសកលសិស្សគ្រូបាក់ខាងអស់ហើយ ពេលខ្លះគ្រូកន្លងមកហើយយើងទៅទៅកន្លែងគ្រូ ទេ កម្មការបានគូមានឱកាសផ្សេង ចិត្ត អត់លូន តែបានលុងមកបានលុងគឺលុង នេះខ្លោ គូលងនៅលោកគ្រូ ណា ពេលលោកពេលលោកគ្រូអញ្ជើញមកលោកគ្រូដាក់ចូលក្នុងក្រុម មិនហ៊ាននិយាយទាំងអស់ព្រោះឲ្យមេធាវីនិយាយបាទ លោកគ្រូទៅសន្យាមួយខ្ញុំណា បាទ ខ្ញុំចិត្ត រឿងអី អ្នកដែលគ្រប់ពាក្យសន្យាខ្លាំងណាស់ បាទរឿងអី នៅពេលដែលលោកគ្រូជួយមករតនគិរីកុំភ្លេចតាក់ទងមកពួកយើង បាទបាទចុះក្នុងក្រុមបោះទៅដាក់ឆាតទៅ បាទ គ្រូបាទ ពាក្យយើងមិនមែនខ្ញុំគឺការងារធ្វើការជាក្រុម ពួកយើងណា ចឹងមិន ពួកលោកគ្រូមិនបរៀនតែខ្ញុំណា ក្រុមចឹងមិនថានឹង ពួកយើងសើមាននិស័យមួយគាត់ហើយក៏មិនបានជួបគាត់ងាយទេអូ តើមានខ្សែមិនរកឃើញ ជឿហើយ មែនទេ នេះរួចខ្ញុំសុំវិញយកទៅបោកទុកបើឆ្នាំក្រោយទៀតណា ចា អូមួយឆ្នាំគេថាអត់ទាន់មានវគ្គហ្នឹងទៀតទេ ថាតពីឆ្នាំទៀតហ៎ គេថា2028មិនមាន ហើយមួយថ្ងៃយើងប្រើឆ្នាំក្រោយយ៉ាងម៉េច កុំនិយាយលោកគ្រូកាត់នេះឡើយគាត់ណាសុញមកក្លឹកហ្នឹងខុស វាថាម៉េច អធិស្ឋានក្បាលបុកអ្នកណាសូមខាន់ទៅវិញផងណា អូយយកខ្សែមួយថ្ងៃយកឥឡូវហ្នឹងអីងំ អត់ទេ ថតរូបសិន អានេះគាត់ចាក់ អូតនៅ អូប៊ី អូ អូប៊ី ញ៉ាបាត់អី អឺកុំផ្លិនអ្នកអីតាមបាន ទៅបាច់ដាក់ទៀត មកទេ បាច់ដាក់ហ្នឹងវាពណ៌ទៅជាផ្សេង មានពីណាឃើញតាំងលោកគ្រូនេះមួយទៀតដែរជួយរងខ្ញុំបាត់ខាងគេ ដូចជាឃើញរបស់លោកគ្រូ អត់បងឃើញរបស់លោកគ្រូបងចង់និយាយវិញបង បាត់របស់លោកគ្រូ គ្រូទុកយើងប្រុងប្រយ័ត្នគឺមិនពិបាកហ៎ ហើយតាំងជាបាត់មួយ អត់បានដល់មិញ បងមកសូវនេះដែរ អត់មកអត់មកទេប្រើសើចឡើង តែប៉ុតគាត់អ្នកមាត់ដែរ អត់ទេមើលគ្រូចង់កៅបាត់មួយ ថាមកកោបាត់តែមួយមួយនឹងទៅណាខ្លះទេពីយប់ហ្នឹង មួយនឹងតោកឲ្យនេះមួយនឹងតោកឲ្យនេះ អត់ទេបាត់មួយទៀត បាត់មួយជាកោទៀតបាត់មួយតោកបាត់មួយកោហ្មងកលែងដែរឲ្យពួកយើងខាំខ្លួនឯងដែរ សៀមរាបគេហៅទៅលេមុខ ចាខ្ញុំចាំខ្ញុំរអាហ្នឹងទុកនឹងខ្ញុំចាំខ្ញុំរជាប់ថតតិច សៀមរាបគេហៅទៅលេមុខហ្នឹងហើយអញ្ចឹងមិនថាពេលខ្លះអា តែយើងមានទីកទៅជា គ្រូហាន់ មិនចិត្តអាហ្នឹង កុំឲ្យមាត់គេដឹងតែយើងហ៎គេដឹងតែយើងចេះហ្នឹង មួយឯងកាត់ចូលវីដេអូហ្នឹងមានតែសលេងនិយាយណានិយាយទៅ voice over ហ្នឹងហើយអត់មានលើ កាត់សម្លេងចោលយើង voice ថ្ងៃ over ខ្ញុំក៏លុកភេសជ្ជៈនិយាយពីគេញ៉ាំទៅឡើងមុខក្រហមគ្រប់គ្នា មិនចាំខ្ញុំមួយខ្ញុំអត់ទៅផឹកទេ មិនចឹងបងចុះខ្លាចអត់ឆ្ងាញ់ពេលគេរៀបហូបបានគេសើចទៅ ជឿបងខ្ញុំត្រីបងខ្ញុំត្រីថា ខុកឆៅថ្ងៃហ្នឹងភេសជ្ជៈធម្មតា ទេម្នាក់ទៀតចូលទៅផឹកទេណាហើយវិញចិត្តស្វីបងខ្ញុំត្រីទេ មកធ្វើមកគេសប្បាយចិត្តយើងរឿងអីគឺធ្វើមិនបានអូ លោកពូនេះគេហៅកាត់មុខ កុំមកសួរគាត់គាត់ពង កាត់ប្រទេសផ្លោកតែចំណិតសសអត់ នេះ អានេះជា យើងកាត់ដូចនំចាក់ច័ន្ទ អានំនោះក៏ចិត្តចឹងដែរនោះ បាទកាត់ជាដៃមកពិសាចេ ខ្ញុំ ញ បានចេះមកនោះបានចាក់ក្បាច់បាន3ហើយ នេះសាមញ្ញសាមញ្ញមានដូចនេះខខ្ញុំមកជាស្រ័យ ហូបនឹងគ្រប់ទុកជូនលោកគ្រូលី លីវិញណា អត់ប្រយ័ត្នដីវិចារបងហ៎ អត់អីទេដីខ្ញុំអត់ចាស់លោក ដី ខ្ញុំមាន ពួកគាត់អីឯង គឺតើ ខ្ញុំមេម៉ាយក្បែរផ្ទះប្រចាំ មិនចឹងលោកគ្រូ ជាថា ស្រីដាក់5ថ្ងៃហូបយ៉ាងនេះអញមកអីហូបអត់ទេខ្ញុំតិចហូបខ្ញុំខ្ញុំតិច ខ្ញុំតែប្តីហ៊ានបាយបាយមួយខ្ញុំណាគ្នាទៀតហៅមកណាហើយហ៊ានតែប្តីវាយវាយរួចឲ្យជូនទៅផ្ទះម៉ែក្មេកដឹកផ្ទះម៉ែក្មេក នឹងមុំសុយវាយមុំមុំវាយសុយ វាយរួចដឹកទៅផ្ទះម៉ែក្មេក គិតថាជាមនុស្សប្រុសវេទនាបានណា ទៀត ខ្ញុំបើសំលុយបានខ្ញុំទៅដែរកែហើយ ដុកទ័រវាយដុកទ័រហ្មងដុកទ័រអត់ទិញលោកគ្រូទៅមកពីលោកគ្រូសង្ហាដូចឥណ្ឌា ប្រកបកាលហើយអាចមានចលិតទី គ្មានអ្នកណាដឹងរឿងទេ លោកណាគោមិញ នំលោកគ្រូ បាទ ប្រូធា អូប្រូខ្ញុំចេះធ្វើអត់ទេមែនណាគាត់មករៀនលើកហ្នឹងគាត់ប្លែកមែនគាត់ចេះបានធ្វើច្រើន ច្រើនចេះច្រើន បងពុត្រាបដបដាលបានល្អ មានឈោគោឯចាក់សោ ណាជួយ ចឹងហើយគេមិនស៊ីតែអញទេអត់ទេគោនេះឯងហើយណាកណ្ដាល មែនទេ ឲ្យកម្លាំងចិត្ត គាត់ អី អត់ស្គាល់ទេការរៀនហ្នឹងគាត់អត់នេះទេគាត់អានគាត់ម្ចាស់ហាងហ៎ introvert គាត់ introvert ដល់ពេលមកជួបខ្ញុំ introvert ដែរទៅរួចបណ្ដោយ អញ introvert ខ្ញុំណាគេ extrovert ចឹង ដើរទួគ្រប់បបគ្រប់សពហ៎ បងឯង hybrid hybrid ចាន ខ្ញុំ ចានគឺគេយកចាននេះវត្តមើលទៅយើងក្នុងការមើលណាដូចថាយើង អូ យ៉ាងប៉ុណ្ណេះណាដូចជាបន្សាយថា អូប៉ុន្តែបងនិយាយជាក្បាច់ថ្មីទៀត ចេះតែរឿងស្អាតមិនដឹង ខ្ញុំរក ស្អីក៏ខ្ញុំចេះដែរលោកគ្រូឲ្យតែមើលតែបើធ្វើស្អាតមិនដឹង ខ្ញុំរកណាងាយងាយសម្រាប់ពួកគាត់ដែរ វគ្គនេះមិនងាយមិនងាយបានរៀនវគ្គដេកចាន យើងបន្តបន្តិចមកយើងហូប ធ្វើមិនចានលោកគ្រូ ចានចាន ខ្ញុំអាចសុំកែតអានេះបានទេ នៅទៀតខ្ញុំនៅថាមកផ្សេងមក ដៃដល់ប៉ាហេតុអីសុំក្រៅកន្លះខ្ញុំក្រហម បាទថាម៉េចសុំមកទៀត មកវិញ បាទខ្ញុំហើយណែទៅមកចប់មក មុំគេស៊ីនំអស់ហើយ អត់តែចត់អីតែចត់និយាយលេងទេ ដោះស្រាយបញ្ហាទៀត អានេះ ជាទូទៅអាហ្នឹងគេដើរនៅលើគេលោកគ្រូ ខ្ញុំស្លាប់ខ្ញុំមិន ញោមពួកញោម បាទ ស្អាតស្អាតមែនលោកគ្រូវាសាមញ្ញតែវាទាន់សម័យ ប៉ុណ្ណឹងសោះហើយស្អាតនោះស្អាត ចានគេយកចានដែលមានវត្តតែ វត្តមាសដើម្បីសំណុកយើងទុកឬក៏មិនទៅលោក ចេញរៀងវិញទៅវាស្អាតនេះ មើលគូតវាស្ទើរក៏ឆ្មាទៅ ថ្មីទេខ្ញុំបាន គ្រាន់ លោកគ្រូសួរថាទាំងអស់គ្នាការរៀបចំរចនាម្ហូបអាហារនៅជុំវិញចាក់ហ្នឹងគេហៅអី អូ ហ្នឹងមានឈ្មោះគេហៅមែនទេគ្រូ ខ្លាចមកលោកគ្រូខ្ញុំយកចិន ភ្លេចបាត់ហើយ បានហើយបានគេថាឲ្យធ្វើធ្វើទៅមក ធ្វើទៅមក ខ្ញុំយល់ហើយតែសំខាន់ខ្ញុំភ្លេចហើយថាឲ្យធ្វើធ្វើបានតែចេះទៅហើយអូលោកគ្រូញ៉ាំទៅមែនលោកគ្រូ ចា អត់ទេលោកគ្រូតាមញ៉ាំទៅនេះព្រោះលោកគ្រូទៅបកស្រាយទៅខ្ញុំ អត់សោះ មកដល់ភ្លាហ្មង ទេតែ អូស្អាតណាស់លោកគ្រូខ្ញុំរំភើបមែនគ្រាន់តែឃើញខ្ញុំមែនខ្ញុំរំភើបមែនវារបៀបថាយើង អាហារ យើងអត់ចេះអ្វីដែលខ្ញុំស្វែងរកបាន3ឯងខ្ញុំស្វែងរកអញ្ចឹង បែប introvert ស្អាតមែនតើ ប ងាយងាយចំណេញ ងាយងាយតែមិនធម្មតាលោកគ្រូ ធម្មតាទៅមិនធម្មតាចឹងបានលោកគ្រូថាកាត់អាបន្លែហ្នឹងឲ្យទៅ ទីទូទៅប្រភេទដេកយើងគួរតែប្រើចចានមូឬក៏មិនលោកគ្រូប្រភេទនៅ វ៉ាន់ទៅមើលត្រូវ មានតម្លាក់វាមានមុំវា បាទ លោកគ្រូចុះអាហ្នឹងម្ហូបដែរម្ហូបអីគេ បង្អែម នេះវាចំចានដែរ អមលៀប បងកំរំ អមលៀបចិត្តក្រូចស្អាតណាគូស្អាតមែនលោកគ្រូ សាមញ្ញ សាមញ្ញតែមិនសាមញ្ញ ស្អាតខ្លាំង ស្អាតទៅលោកគ្រូ អានេះអូនឯងដាក់ភ្លាឲ្យគេ ទេដាក់នេះអត់ត្រូវទេតែដាក់នេះវាញក់ញីទៀត។